ថ្ងៃនេះថ្ងៃទី27ខែកញ្ញាឆ្នាំ2023ម៉ោង 8:17 នាទីព្រឹកវត្តពញខេតរាមទួលត្រៀមដំបូងបានរៀបចំចាក់ប្លង់សេចំនួនទី1លើកទីចំនួនទី1លើកទី1សំទោសចំនួនទី10លើកទី1ចំនួនទី10លើកទី1នៅថ្ងៃទី27ខែកញ្ញាឆ្នាំ2023នេះសូមសពរស់ស្រីប្រុសទាំងអស់គ្នាទស្សនានៅការផ្ដិតយកនៅក្រសែវីដេអូនៃការចាក់ធ្នឹមក្រោយអំពីមានការអខានមួយរយៈទៅឥឡូវថ្ងៃនេះបានចូលមកដល់ថ្ងៃណាចាក់ទៀតហើយសូមនិមន្តនឹងអញ្ជើញចូលរួមមើលទាំងអស់គ្នាហើយបើសពរស់ស្រីប្រុសលោកមានសទ្ធាលោកមានលទ្ធភាពសូមជួយចូលរួមចំណែកធ្វើវត្តធ្វើសាលាបាលីឲ្យលោកសិក្សារៀនសូត្រដើម្បីជាប្រយោជន៍ដល់មនុស្សដើម្បីជាប្រយោជន៍ដល់សង្គមជាតិមាតុភូមិដើម្បីជាប្រយោជន៍ត្រូវទ្រង់ព្រះពុទ្ធសាសនាជាពិសេសណាធ្វើឲ្យខ្លួននឹងបានបុណ្យបានកុសលធ្វើជាតិរបស់ខ្លួនមានភាពរីកចម្រើនដោយសាធុនធាននៃអ្នកចេះដឹងនេះឯងសូមសពរស់ស្រីប្រុសគ្រប់គ្នាចូលរួមចំណែកតាមកម្លាំងសទ្ធាជ្រះថ្លាកំបីអខានឡើយThank you.
Thank you.
បើកទៅThank you.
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 វិញ